កត្តាអស្ថិរភាពក្នុងតំបន់បាននាំឲ្យប្រទេសមីយ៉ាន់ម៉ាក្លាយជាប្រភពនៃអភិនិហេតដ៏ធំបំផុតរបស់ពិភពលោកយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិដែលបានផ្សព្វផ្សាយកាលពីថ្ងៃអង្គារម្សិលមិញថាប្រទេសមីយ៉ាន់ម៉ាបានក្លាយទៅជាប្រភពនៃអភិនិហេតដ៏ធំបំផុតរបស់ពិភពលោកដោយសារតែភាពអស្ថិរភាពក្នុងស្រុកនិងការធ្លាក់ចុះនៃការដាំដុះនៅក្នុងប្រទេសអាហ្វហ្គានីស្ថាន ការិយាល័យទទួលបន្ទុកគ្រឿងញៀនអង្គការសហប្រជាជាតិនិងរបាយការណ៍ឧក្រិដ្ឋកម្មហៅកាត់ថា UNODC បាននិយាយថាបន្ទាប់ពីការហាមឃាត់គ្រឿងញៀនដោយក្រុមតាលីបង់ក្នុងឆ្នាំ2020បណ្ដាលឲ្យមានការធ្លាក់ចុះ96%នៃការដាំដុះអភិននៅក្នុងប្រទេសអាហ្វហ្គានីស្ថានហើយការផ្គត់ផ្គង់នៅទូទាំងពិភពលោកក៏បានបង្វែរទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញដែលជាកន្លែងស្ថិរភាពនយោបាយសង្គមនិងសេដ្ឋកិច្ចដែលកើតឡើងដោយរដ្ឋប្រហារ
ដំណាំអភិនខណៈដែលតម្លៃជាមធ្យមរបស់ផ្កាអភិនបានកើនឡើងរហូតដល់ប្រហែលទៅជា350ដុល្លារអាមេរិកក្នុងមួយគីឡូក្រាមហើយផ្ទៃដីដាំដុះកើនឡើងដល់ទៅ18%បើប្រៀបធៀបទៅនឹងពេលវេលាដូចគ្នាកាលពីឆ្នាំកន្លងទៅដែលកើនឡើងត្រឹមតែ40,000មួយរយទៅ40,700ហិកតាដោយជំរុញឲ្យទិន្នផលសក្តានុពលរបស់ប្រទេសនេះកើនឡើងកម្រិតខ្ពស់បំផុតចាប់តាំងពីឆ្នាំ2001